ខ្ញុំសូមជូនព័ត៌មានត្រាសិល្បៈបន្តទៀតជាមួយនឹងរូបមន្តសម្រាប់របស់កញ្ញាបេឡាដល់ថតចម្រៀងស្មានតែអតីតសមាជិកឈូអិនវ៉ាន់បាទជើងយើងទៅអតិថិជនកំសាន្តជាមួយនឹងព័ត៌មានត្រាសិល្បៈបន្តិចបាទហើយដូចជាប្រិមិត្តបានជ្រាបថាបន្ទាប់ពីបង្ហាញវត្តមាននៅក្នុងរឿងកុនបែបបុរាណថៃរឿងបុកពេសាន់វៀត នេះក្រុមមេឡាហកកណ្ដាមានជាប្រភពខាងឡាគួរឲ្យកត់សម្គាល់តែម្ដងក្នុងនោះគេសង្កេតឃើញថាមានម្ចាស់ស្ពនបាទស្ពនប្រតិកម្មជាច្រើនបានណាត់កក់នាងទុកសម្រាប់ថតផលិតផលរបស់គេទៀតផងជាស្ដែងថ្មីថ្មីនេះដែរក៏មានแฟนភេទរបស់មេឡាបានមកខរូបភាពឲ្យឃើញពីសកម្មភាពត្រាសរីនេះក៏ប៉ុន្តែថតស្ពនឲ្យទស្សនាប្ដីមួយដែលត្រូវបានຕົក តែងខ្លួនបែបកាកកាអ្វីដែលសំខាន់នៅពេលដែលបដូរស្ទីលតុបតែងខ្លួនបែបនេះទើបគេសង្កត់ឃើញថាទម្រង់មុខរបស់បេឡាពិតជាដូចជាអតីតសមាជិកក្រុមកូរ៉េឈូអិនវ៉ាន់កញ្ញាសាន់ដារ៉ាហាសមែនតែនបើជឹងមានប្រិមត្តជាច្រើនគិតថាបេឡានៅពេលដែលគាត់ថតមកដូចជាកញ្ញាបាននៅក្នុងប្រទេសកូរ៉េបាទបងគឺកញ្ញាសាន់ដារ៉ា ដែលរូបភាពក៏ទម្រង់មុខដែលគាត់បានធ្វើទូកាចនេះពិតជាទទួលបានការគ្រប់គ្រងខ្លាំងមែនទែនពីបណ្ដាអ្នកគ្រប់គ្រងក្នុងប្រទេសក៏ដូចជាក្រៅប្រទេសមួយចំនួនផងដែរបើរូបភាពបាបេឡាដែលធ្វើអាចស្រុកជនគឺពិតជាសរសើរជំនួសរូបសម្ផស្សរបស់បេឡាបើចឹងស្មើមួយផ្លែស្មានតាសាន់ដារាបានប្រទេសកូរ៉េហ្នឹងបងបើចឹងធ្វើអាចស្រុកជនគឺមានការ គ្រប់គ្រងខ្លាំងមែនទែនជាមួយនឹងកញ្ញាបេឡាបើនេះគឺជារូបភាពបាទបេឡាផងដែរបាទគាត់ជាទទួលការចាប់អារម្មណ៍ខ្លាំងមែនទែនបាទសាមែនទែនជាមួយនឹងបេឡាអញ្ចឹងព័ត៌មានតារាសិល្បៈពីនេះសូមបញ្ចប់ទៅនេះសូមអរគុណសូមជម្រាបលា